حج النبي صلى الله عليه وسلم مرة واحدة. نبي صلى الله عليه وسلم بان فرجي مدى. تسمى بحجة الوداع. كي أوج مهاتها أوها حجي وداع. لماذا؟ لأن النبي صلى الله عليه وسلم كان فيها كالمودع للناس، كأنه يودع الناس، يقول خذوا عني مناسككم لعلي لا ألقاكم بعد عامي هذا. نبي صلى الله عليه وسلم بان فرجي مدى. هاي حجي نكي أوج مهاتها الحج الوداع. حجي وداع មាន នៃ ជា ខ្មែរ មក ហៅ ថា ហជី លា ហេតុ អី បាន គេ ដាក់ ឈ្មោះ អញ្ចឹង ពី ព្រោះ នប៊ី ស.ល.ឡោះ អាឡៃហ៊ី វ៉ាសាឡាំ គាត់ ទៅ ធ្វើ ហជី នេះ គឺ ជា ឆ្នាំ ចុង ក្រោយ នៃ ជីវិត របស់ គាត់ អញ្ចឹង វា ប្រៀប បាន ដូច ជា ហជី ដែល គាត់ ទៅ ធ្វើ ហជី នឹង ហើយ គាត់ លា មនុស្ស ហើយ នប៊ី ស.ល.ឡោះ អាឡៃហ៊ី វ៉ាសាឡាំ នៅ ក្នុង ហជី វ៉ាដា នឹង គឺ គាត់ បាន និយាយ ថា ឡាអាលី ឡា អាល់កាគុម បាដា អាម ហាザ គាត់ បាន និយាយ ថា ខ្ញុំ ប្រហែល ជា មិន បាន ជួប អ្នក ទាំង អស់ គ្នា ទៀត ទេ បន្ទាប់ ពី ឆ្នាំ នេះ ទៅ اعتمر 4 مرات عليه الصلاة والسلام نبي صلى الله عليه وسلم بان فو أمره 4 نعم